ស្ពានអរិយស័ព្ទអាចសង់នៅឆ្នាំក្រោយព្រោះរដ្ឋដាក់គម្រោងនេះក្នុងផែនការចំណាយឆ្នាំ2022ហើយរដ្ឋអនុម័តផែនការវិនិយោគថ្មី5កន្លែងក្នុងឧទ្យានជាតិបូកូរដ្ឋាភិបាលក្រុងដាក់លក់មូលបត្របំណុលរដ្ឋក្នុងទំហំ$300លាននៅឆ្នាំក្រោយរដ្ឋត្រូវការទុនបម្រុងចំនួន$1,600លាន SDR ដើម្បីអភិវឌ្ឍវិស័យអាទិភាព6ក្នុងឆ្នាំ2022រដ្ឋចេញគោលការណ៍ថ្មីរឹតបន្តឹងអាជីវកម្មកាស៊ីណូដោយបង្កើតទុនអបបរមាដល់ទៅ$200លានជប៉ុនផ្ដល់កម្ចី$48លានពង្រីកសមត្ថភាពគ្រប់គ្រងទឹកស្អាតនៅសៀមរាបឲ្យបាន60,000ម៉ែត្រគូបក្នុងមួយថ្ងៃសហការឧបត្ថម្ភដោយ Panasonic One Stop Air Solution Service Polygon ទៅយកឧទ្ទិស សម្រាប់ទឹកក្តៅនិងទឹកត្រជាក់ ISI Palm ជាប់ធន់ជានិរន្តរ៍គម្រោងស្ពានជ្រោយចង្វារស្វាយជ្រុំឬហៅថាអរិយស័ព្ទអាចនឹងចាប់ផ្ដើមការកសាងនៅឆ្នាំក្រោយព្រោះរដ្ឋាភិបាលបានដាក់គម្រោងនេះជាគម្រោងអាទិភាពសម្រាប់ផែនការចំណាយឆ្នាំ2022ហើយនេះបើយោងតាមខ្លឹមសារសេចក្តីព្រាងច្បាប់ស្តីពីហិរញ្ញវត្ថុសម្រាប់ការគ្រប់គ្រងឆ្នាំ2022របស់ក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុគូបញ្ជាក់ថាគម្រោងស្ពាននេះត្រូវបានប្រកាសកាលពីឆ្នាំមុនដោយថវិកាសម្រាប់អនុវត្តគម្រោងនេះនឹងជាហិរញ្ញវិទានពីសាធារណរដ្ឋកូរ៉េបើយោងតាមក្រសួងសាធារណការនិងដឹកជញ្ជូនកាលពីខែកក្កដាក្រុមជំនាញប្រទេសកូរ៉េខាងត្បូងកំពុងសិក្សាគូប្លង់និងជ្រើសរើសទីតាំងប្លង់មេនិងផែនការអភិវឌ្ឍវិនិយោគទេសចរធម្មជាតិខ្នាតតូចចំនួន5ក្នុងឧទ្យានជាតិមុនីវង្សបូកូត្រូវបានដាក់ឆ្លងនិងអនុម័តជាផ្លូវការហើយនៅក្នុងកិច្ចប្រជុំពិនិត្យកាលពីថ្ងៃទី25ខែតុលាកន្លងទៅឯកឧត្តមនេភត្រារដ្ឋលេខាធិការក្រសួងបរិស្ថានបានលើកឡើងថាគម្រោងវិនិយោគទាំងនេះនឹងចូលរួមបង្កើតសក្តានុពលទេសចរកាន់តែខ្លាំងពិសេសចូលរួមបង្កើតការងារនិងបង្កើនជីវភាពពលរដ្ឋនៅជុំវិញតំបន់នោះនៅឆ្នាំ2022រដ្ឋាភិបាលគ្រោងនឹងបោះផ្សាយលក់មូលបត្របំណុលរដ្ឋជាលើកដំបូងក្នុងទំហំទឹកប្រាក់សរុប$300លានដើម្បីរកថវិកាមកគាំទ្រគម្រោងវិនិយោគសាធារណៈសម្ដៅលើកស្ទួយកំណើននិងផលិតភាពសេដ្ឋកិច្ចនេះបើយោងតាមសេចក្តីព្រាងច្បាប់ហិរញ្ញវត្ថុ2022របស់ក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុការលក់មូលបត្របំណុលរបស់រដ្ឋាភិបាលនេះគឺស្តៀងគ្នានឹងរត់ជ័យលុយពីអ្នកវិនិយោគដូច្នេះដែរតែធ្វើឡើងក្នុងទ្រង់ទ្រាយជាការវិនិយោគពលគឺរត់ជ័យលុយពីអ្នកវិនិយោគហើយសន្យាថានឹងសងក្នុងអត្រាការប្រាក់ណាមួយលោក James Hodge នាយកក្រុមហ៊ុន CBRE Cambodia បានឲ្យដឹងថាការបោះផ្សាយមូលបត្រមិនជាឥទ្ធិពលដោយត្រង់ទៅលើទីផ្សារទេតែនឹងមានឥទ្ធិពលដល់ប្រយោលលោកបន្តថាក្នុងករណីរដ្ឋយកទុនទៅវិនិយោគលើហេដ្ឋារចនាសម្ព័ន្ធស្ពានថ្នល់នានាវាគឺជារឿងល្អសម្រាប់ទីផ្សារអចលនទ្រព្យព្រោះដោយដែលដឹងស្រាប់គម្រោងរដ្ឋធំទៅដល់ទីណាតម្លៃអចលនទ្រព្យនៅទីនោះក៏កើនសក្តានុពលនិងតម្លៃតាមនោះដែរយ៉ាងណាមិញលោក James ក៏បន្តថាមូលបត្រក៏បង្កើតជាជម្រើសវិនិយោគថ្មីមួយដែលអាចធ្វើឲ្យអ្នកវិនិយោគលើអចលនទ្រព្យខ្លះងាកទៅរកការវិនិយោគលើមូលបត្រវិញប៉ុន្តែនឹងមិនច្រើនទេព្រោះវាជាដំណាក់កាលដំបូងក្នុងឆ្នាំ2022ខាងមុខនេះរដ្ឋាភិបាលកម្ពុជាត្រូវការកម្ចីហិរញ្ញវិទានចំនួន$1,600លាន SDR ជាទុនបម្រុងអន្តរជាតិរបស់ IMF ដែលអាចប្តូរទៅជាលុយសុទ្ធបានតាមតម្រូវការដើម្បីអភិវឌ្ឍវិស័យអាទិភាពចំនួន6ឬស្មើនឹង35គម្រោងនេះបើយោងតាមសេចក្តីព្រាងច្បាប់ស្តីពីហិរញ្ញវត្ថុសម្រាប់គ្រប់គ្រងឆ្នាំ2022វិស័យអាទិភាពទាំង6នោះរួមមានវិស័យធម្មពល8គម្រោងវិស័យធារាសាស្ត្រ5គម្រោងហេដ្ឋារចនាសម្ព័ន្ធរូបវន្ត7គម្រោងសុខាភិបាល3គម្រោងវិស័យអប់រំ2គម្រោងវិស័យកសិកម្ម3គម្រោងនិងវិស័យអាទិភាពផ្សេងទៀត6គម្រោងរដ្ឋាភិបាលកម្ពុជាកាលពីពេលថ្មីៗនេះបានចេញគោលការណ៍ថ្មីមួយចំនួនដើម្បីគ្រប់គ្រងអាជីវកម្មល្បែងកាស៊ីណូនៅកម្ពុជាឲ្យមានប្រសិទ្ធភាពជាងមុនដោយសម្រេចបង្កើតទុនអបបរមាសម្រាប់ក្រុមហ៊ុនណាដែលចង់វិនិយោគលើវិស័យនេះអនុក្រឹត្យចុះថ្ងៃទី26ខែសីហាបានបញ្ជាក់ថាកាស៊ីណូដែលស្ថិតក្នុងមណ្ឌលល្បែងពាណិជ្ជកម្មសហមរណៈត្រូវមានទុនយ៉ាងតិច$200លានឡើងទៅចំពោះកាស៊ីណូដែលមិនស្ថិតក្នុងមណ្ឌលល្បែងពាណិជ្ជកម្មសមហរណៈត្រូវមានដើមទុនអបបរមាចាប់ពី$100លានដោយឡែកដើមទុនអបបរមាសម្រាប់អាជីវកម្មកាស៊ីណូដែលមានអាជ្ញាប័ណ្ណមុនច្បាប់ស្តីពីការគ្រប់គ្រងល្បែងពាណិជ្ជកម្មចូលជាធរមានត្រូវកំណត់ជា5ដំណាក់កាលទីភ្នាក់ងារសហប្រតិបត្តិការនៃប្រទេសជប៉ុនប្រចាំនៅកម្ពុជាចាយការ
បានសម្រេចផ្ដល់ឥណទានដល់កម្ពុជាប្រមាណ$48 លានដើម្បីពង្រីកសមត្ថភាពការផ្គត់ផ្គង់ទឹកស្អាតនៅខេត្តសៀមរាបកិច្ចព្រមព្រៀងឥណទាននេះត្រូវបានចុះហត្ថលេខាដោយរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុឯកឧត្តមអូនពាន់មនីរតន៍និងប្រធានទីភ្នាក់ងារចាយការលោកស្រីកាមីហារីកូនៅថ្ងៃទី21ខែតុលាកន្លងទៅនេះគម្រោងនេះនឹងរួមមានការសាងសង់រោងចក្រផលិតទឹកស្អាតប្រព័ន្ធបណ្ដាញស្ថានីយបូមទឹកនិងសាងសង់ប្រព័ន្ធចែកចាយទឹកផងដែរ